ដើម្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe រួចចុចសញ្ញារូបកណ្ដឹងសូមអរគុណបាទមនុស្សដែលអត់មានហេតុផលគឺជាមនុស្សដែលប្រាអារម្មណ៍គាត់មិនចង់ដឹងមិនចង់ឃើញមិនចង់យល់អំពីហេតុផលណាមួយដែលយើងនឹងបង្ហាញទៅគាត់ទេហើយជាទម្លាប់របស់គាត់ទៀតនោះគឺថានៅពេលដែលគាត់ស្ដាប់ឬដឹងនៅរឿងអ្វីមួយដែលវាប៉ះពាល់ដល់អារម្មណ៍របស់គាត់ដែលទោះជារឿងនោះមិនពិតផងនោះគឺគាត់ប្រាអារម្មណ៍ដល់ស្រាលស្រើបរបស់គាត់ហ្នឹងសម្រាប់ចិត្តភ្លាមតែម្ដងគឺថាសម្រាប់ចិត្តខឹងសម្រាប់ចិត្តចាក់ចេញសម្រាប់ចិត្តថាមិននិយាយរកយើងសម្រាប់ចិត្តថាមិនទទួលយកយើងសម្រាប់ចិត្តថាប្រឆាំងជំទាស់សម្រាប់ចិត្តថានឹងមានការរង្គោះរង្គើដោយប្រការណាមួយជួនកាលគាត់ដើរមកចូលក្នុងបន្ទប់បាយហើយយើងមិនបានឃើញផងយើងឆ្ងោកឆ្ងោកហូបបាយស្រាប់តែគាត់ដើរចេញទៅវិញគាត់ថាយើងអត់បានហៅគាត់ហូបបាយហើយគាត់ខឹងតោងអញ្ចឹងទៅហើយដល់យើងអត់ដឹងថាគាត់ខឹងផងយើងនិយាយរកគាត់ស្រាប់តែគាត់អត់និយាយអត់ស្ដីអាហ្នឹងមនុស្សមកប្រភេទអញ្ចឹងទៅអ្នកខ្លះទៀតគាត់ដើរមកលេងផ្ទះយើងហើយជួនពេលដែលយើងខឹងកូនខឹងចៅយើងស្រែកលោឡាខ្លះអីអញ្ចឹងទៅគាត់គ្រាន់តែឮប៉ុណ្ណឹងគាត់ដើរទៅប្រយដោយមិនប្រាប់ដោយមិនលាហើយទៅអង្គុយខឹងជាមួយយើងនៅផ្ទះនោះផ្ទះគាត់ហើយយើងអត់ដឹងអីសោះយើងទូរស័ព្ទទៅក៏មិនលើកហើយគាត់ក៏លេងមកលេងផ្ទះយើងទៀតណាអញ្ចឹងគាត់ជាមនុស្សដែលប្រើអារម្មណ៍សត់សាតអត់បានគិតពិចារណាថាហេតុអីបានគេជេរកូនគេហេអាហ្នឹងគេជេរកូនគេថាមិនជេរយើងណាប៉ុន្តែយើងដើរមកក្បែរហ្នឹងជួនកាលគេគ្រាន់តែគប់កដោគប់ឆ្មាគប់ឆ្កែជេរកដោជេរឆ្មាជេរឆ្កែតែគេសោះស្រាប់តែគាត់ថាយើងឌឺដងផ្លែផ្កាគាត់ហើយគាត់អត់មានហេតុផលអ្វីទាំងអស់ហើយក៏សម្រាប់ចិត្តថាខឹងជាមួយយើងតែម្ដងទៅអ្នកខ្លះទៀតគឺឮតែពាក្យដែលគេថាឮអ្នកនាំសារថានិយាយអញ្ចេះចំពោះគាត់និយាយចោះចំពោះគាត់ឬតែម្ខាងក៏ទទួលជឿភ្លាមភ្លាមហើយក៏សម្រេចចិត្តថាខឹងនឹងយើងទៅអ្នកខ្លះទៀតគាត់គ្រាន់តែឃើញយើងអត់សប្បាយចិត្តជួបគាត់អត់សប្បាយចិត្តជួបគាត់អត់សប្បាយចិត្តការពិតដែលយើងវាមានឬមានបញ្ហាខ្លះស្មុគស្មាញនៅក្នុងផ្ទះដូចជាពុកម្ដាយឈឺកូនឈឺប្រពន្ធលែងលះអីចឹងហើយមុខស្អុយទៅធ្វើការជួបគាត់មិនបានញញឹមហើយអត់ញញឹមតែពី3ថ្ងៃហើយគាត់ក៏អត់មានហេតុផលគឺលែងនិយាយរកយើងរហូតតែម្ដងទៅលក្ខនឹងលក្ខមានរឿងជាច្រើនទៀតដែលបង្ហាញអំពីមនុស្សដែលអត់មានហេតុផលគឺជាមនុស្សដែលខឹងសម្បាប៉ះពាល់អារម្មណ៍ឆាប់រហ័សរង្គើរង្គាសរង្គាស់ហើយបើសិនជាយើងនៅជាមួយមនុស្សប្រភេទនេះអត់មានសេចក្តីសុខទេអត់មានសេចក្តីរីករាយទេអត់មានសេចក្តីសប្បាយទេគឺមានតែរឿងចំនួនមានតែរឿងបញ្ហានឹងឯងហើយបើសិនជាមនុស្សយើងម្នាក់ម្នាក់ប្រកាន់តែបែបហ្នឹងគ្រួសារហ្នឹងគឺថាជាគ្រួសារដែលខឹងគ្នាឆ្លោះគ្នាអត់មានហេតុផលចុងកាលនៅសោកសោកឆ្លោះគ្នាលេងចុងកាលនៅសោកសោកអត់និយាយរកគ្នា3ឆ្នាំអីចឹងទៅចុងកាលនៅសោកសោកដើរគេចមុខគ្នាអញ្ចឹងទៅអត់ហេតុផលហ្នឹងអត់ហេតុផលដូច្នេះយើងមិនគួរធ្វើជាមនុស្សដែលត្រជាកសប្រើតែអារម្មណ៍ក្នុងការសម្រេចចិត្តក្នុងការវិនិច្ឆ័យរឿងណាមួយទេគឺត្រូវតែសួរហេតុផលបើទោះជាថាមុខគេស្អុយយើងសួរហេតុផលមើលមិនបានមុខស្អុយអញ្ចឹងឬក៏ខ្ញុំមកលេងផ្ទះញឹកញយពេកមុខស្អុយឬក៏ខ្ញុំដើរប៉ះពាល់អ្វីម្យ៉ាងទៅមុខស្អុយឬក៏ខ្ញុំធ្វើឲ្យមានការរង្គើសទាស់តែងក្នុងចិត្តអអន់ថ្នាក់ថ្នែងកន្លែងណាមួយធ្វើមុខស្អុយអញ្ចឹងឬក៏យើងថាឃើញខ្ញុំដើរចូលមកហើយអត់ហៅខ្ញុំហូបបាយផងទេយើងសួរគេវិញមើលបើសិនជាយើងសង្ស័យថាគេហាក់បីដូចជាមិនស្វាគមន៍យើងចឹងដល់ពេលដែលយើងចាប់ដើមសង្ស័យអីមួយគឺយើងចាប់ដើមសួរគ្នាដើម្បីរកហេតុផលពិតប្រាកដបើទោះជាពេលខ្លះយើងឃើញទង្វើហើយឃើញទង្វើថាមនុស្សហ្នឹងគឺបានធ្វើប៉ុន្តែចេតនានៃទង្វើរបស់គេនោះត
តើគេមានចេតនាយ៉ាងដូចម្ដេចគេមានហេតុផលយ៉ាងដូចម្ដេចខ្លះជួនកាលគេជិះម៉ូតូរបស់យើងទៅក្រៅស្រាប់តែទៅក្រៅទៅវាបែកក្បាំងភក់ហើយដល់ពេលយកមកដល់ផ្ទះវិញគឺអត់ប្រាប់អត់មាត់អត់កហើយក៏នៅជាធម្មតាទៅហើយស្អីពេលម្ចាស់ម៉ូតូហ្នឹងមកយកម៉ូតូជិះឃើញបែកក្បាំងភក់ហើយក៏ក្នុងចិត្តនឹងមានគំនិតថាយីអ្នកនេះខ្ចីម៉ូតូឯងជិះហើយបែកក្បាំងភក់អត់ប្រាប់ទៀតការប៉ັດគ្នាអ្នកខ្ចីជិះហ្នឹងគ្នាអត់ដឹងថាបែកក្បាំងភក់ផងគ្នាដាក់ម៉ូតូហ្នឹងនៅកន្លែងណាមួយហើយមានឡានមានដុំថ្មមានវត្ថុរឹងណាមួយមកប៉ះបែកបាក់ទៅគ្នាអត់បានមើលក៏យកមកសងម្ចាស់គេវិញទាំងដែលមិនដឹងផងហើយយើងក៏ខឹងតោងអត់មានហេតុផលអីទាំងអស់ចឹងហើយបានថាបញ្ហាចំនួននៅក្នុងគ្រួសារវាតែងតែកើតឡើងអំពីរឿងដែលគ្មានហេតុផលហ្នឹងហើយយើងអត់ស្ដាប់គ្នាបានអត់មានហេតុផលអារម្មណ៍គិតតែសង្ស័យស្មានយល់ស្វែងយល់ព្រាវយល់ដោយគ្មានការពិតដោយគ្មានមូលដ្ឋាននៃហេតុផលប្រកបជាណាមួយឥឡូវដើម្បីកាត់បន្ថយបញ្ហាហ្នឹងយើងត្រូវធ្វើម៉េចគឺយើងស្ដាប់គ្នាទៅមានអ្វីដែលសង្ស័យគឺយើងសួរទៅហើយយើងបើកចិត្តបើកគំនិតក្នុងការស្ដាប់ហេតុផលមើលតើទង្វើដែលគេធ្វើហ្នឹងគេមានចេតនាអាក្រក់ឬក៏អត់ទង្វើដែលគេធ្វើហ្នឹងដែលថាជាទង្វើអាក្រក់មកលើយើងហ្នឹងទី1គេបានដឹងទេទី2គេមានចេតនាអាក្រក់ទេទី3ការធ្វើរបស់គេនឹងជាការព្យាយាមធ្វើដើម្បីបំផ្លិចបំផ្លាញយើងដែរទេហើយគេធ្វើនឹងគឺបានសម្រេចដែរទេបើសិនជាមានអង្គប្រកបដែលនាំឲ្យយើងធ្វើសុភវិនិច្ឆ័យថាទង្វើនេះគឺជាទង្វើអាក្រក់អានឹងចាំយើងខឹងទៅបើយើងចង់ខឹងតែបើសិនជាទង្វើនោះជាទង្វើគេធ្វើដោយមិនដឹងហើយអចេតនាទៀតអញ្ចឹងយើងតែប្រកាន់ខឹងជាមួយគ្នាទាស់តែងឆ្លោះប្រកែកគ្នានោះសង្គមគ្រួសាររបស់យើងរកសេចក្តីសុខមិនបានទេមានតែចំនួននឹងឯងហើយបើសិនជាយើងបន្តបែបហ្នឹងទៅពីគ្រួសារមួយទៅគ្រួសារមួយពីគ្រួសារមួយទៅគ្រួសារមួយយូរយូរសង្គមរបស់យើងទាំងមូលហ្នឹងវាក្លាយទៅជាសង្គមដែលមនុស្សប្រកែកតែឆ្លោះគ្នាប្រកែកតែខឹងជាមួយគ្នាដោយអត់មានហេតុផលបើលោកអ្នកយល់ថាមានប្រយោជន៍ជួយ Share បើមានសំណួរចូល Comment បើចង់រៀន Call 017 3037